ផងបាទអញ្ចឹងក្នុងកថាកតាប៉ុណ្ណឹងទេបាទហើយមានចំណល់អីហ្នឹងបាទមានបាទអញ្ចឹងទូរឹងឡើងទៅតារាងបាទទូច្បាស់ណាស់ព្រោះមកវាទៅតងហ្នឹងនេះអត់មកបោកខ្លួនឡើងត្រូវបាទឥឡូវនេះយើងចូលកន្លែងនេះបាទបាទកន្លែងនេះបាទគួរវាយចូលបានក៏វាយរំលាយបានខាងគាត់ឧស្សាហ៍អញ្ចឹងណាលោកប៉ាគូឯងបាទតែថាក្រុមសាមប្រមាកម្ពុជាសាលាយ៉ាងមកសាលាឲ្យថាបាទសាលាមុខនេះដល់ណាមុខនេះថាបាទសាលាវិទ្យាល័យដែរវិញមួយដាក់ឈ្មោះទៅតាមនោះគួរអាចយល់បានហើយសាខាបាទសាខានេះគឺសាខាទី7តទី7អទី8ដល់ទី7តយីដែរបាទនិយាយរួមទៅបាទងាយយល់ថាគឺជាផ្នែកទីតែឥឡូវគេលែងប្រើថាផ្នែកទីគេប្រើថាសាសាខាបាទសូមបញ្ជាក់ប៉ុណ្ណឹងហើយតារានេះគឺជាតារាវាតម្លៃជាលក្ខណៈបុគ្គលមិនមែនជាក្រុមទេជាបុគ្គលបាញ់បាញ់ដូចលោកគ្រូបានសួរបាញ់បាញ់អញ្ចឹងចឹងខ្ញុំលើកឧទាហរណ៍ថានៅលើនេះមានឈ្មោះមានឈ្មោះនឹងឈ្មោះអ្នកណាឈ្មោះបាទពេលនេះគេថាតារាមានតម្លៃដល់ប្រទេសសមាជិកអនុសាខាពាក្យថាសមាជិកអ្វីទៅណាគឺកូនកូនក្រុមរបស់ខ្លួនបាទណាបាទសម្រាប់តារាតារានឹងសមាជិកនេះមានតារាមួយទៀតជាឲ្យលោកគ្រូមើលទៅតាមអាខាងលើនេះគេថាសមាជិកអនុសាខាមានស្នាដៃក្នុងការប្រងបណ្ដាញចលនាកម្ពុជា3ល្អចឹងអំបី3ល្អលើអតារាងដែលខ្ញុំអាទីអតារាងដែលខ្ញុំលើកបង្ហាញបាញ់បាញ់នេះលើអានេះយើងមើលបាទអេរីយ៉ាបាទឬក៏ទង្វើឬក៏បាទរបស់បុគ្គលមួយមួយដែលគាត់ខិតក្រោមការគ្រប់គ្រងរបស់គាត់នឹងគាត់ឲ្យហ៊ានឲ្យទៅបន្ទុកយ៉ាងម៉េចយ៉ាងម៉េចគាត់មើលអាហ្នឹងចឹងគាត់គឺជាប្រធានឬអប្រធានអនុសាខាមួយមួយគាត់ត្រូវតែចេះអាហ្នឹងគាត់ត្រូវតែដឹងអាហ្នឹងតែឲ្យបន្ទុកយ៉ាងម៉េចយ៉ាងម៉េចចឹងចាំបាច់អាហ្នឹងត្រូវតែមានដល់ដៃរបស់ប្រធានសាខាប្រធានអនុសាខាមួយមួយបាទលោកមន្ត្រីជាក់ទៅនឹងបាទបាទចឹងបើសាគាត់យកតម្លៃអស់វាយតម្លៃបានណាឧទាហរណ៍បាទឈ្មោះអីគេមួយចឹងទៅកកបាទឈ្មោះកយើងគេប្រុសបាទ2ឆ្នាំអាយុដាក់ទី6ត្រឹម12ឆ្នាំបាទខ្ញុំយល់ថាទូទៅនឹងគាត់ផងឲ្យវាយចូលបានអត់តែនេះសេ PDF បាទបាទអញ្ចឹងខ្ញុំឧទាហរណ៍នៅលើនេះទៀតណោះបើសេះទេមិនដឹងបាទឧទាហរណ៍ថាបន្ទុកកូនល្អកូនល្អគាត់បានហើយដល់បែកឲ្យយល់មកបាត់កលាំងបាត់ក្រាស់នេះទៅទៅបាទបាទបាត់លើបាទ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 
ៃចូលយើងចូលបានអត់ហ្នឹងកន្លែងមកវៃចូលបានយើងបាត់អានេះមកយើងវៃចូលទៅចូលមកចូលបាត់ដាក់បានមិនមានរឿងអីទេបងអរគុណខ្ញុំមកវៃដាក់ព្រៃតូចបុកលោកក្នុងបាត់ក្រុមមកទៅអរបាយអរអេតាំបែកមួយទៅអ្នកក៏បានចាំទៅទីប៉ាសិនទីខាងទីមានចាប់បីល្អមិនជាងចាយទេប៉ាសិនជាហុកក្នុងក្រុមនេះបងអរគុណខ្ញុំបានទៅក្រុមនេះបានតែគោលចំណាត់ឆ្នាក់នៅនេះទេដល់លេខ1អបច្ចាបបាត់មួយក្នុងកាលបាទបាទនេះក៏ខ្ញុំឧទាហរណ៍តារានេះដែលជាការនិយាយឧទាហរណ៍ចូលបានឥឡូវដាក់សាលាបាត់ក្រុមសាលាបាទអញ្ចឹងខ្ញុំបង្ហាញបាទដល់ទីសាខាមានថាសាខាទី7ឬទី8ហ្នឹងដល់ចំចំណុចនេះអនុសាខាអនុសាខាហ្នឹងមានន័យថាក្រុមរបស់នេះដែលគាត់ជាកម្មអញ្ចឹងអនុសាខាទី8ពីព្រោះនៅក្នុងសាខាមួយមាន6សាខាអញ្ចឹងគាត់ជាសាខាអនុសាខាទី3ឬអនុសាខាទី3តែមួយសាខាទី6ចោយើងឧទាហរណ៍បាទដល់សាខាទី2អនុសាខាទី2បាទកូនក្រុមរបស់គាត់មានប្រហែលកូនដល់សមាជិកគាត់ប្រហែលមាន10អានេះក៏10ដែរ2ឬ3បាទបាទលោកគ្រូបាទប្រធានអត់ទាន់ទេនេះប្រធានឲ្យឡាយបាទបាទអញ្ចឹងអ្នកណាជាអ្នកវាតម្លៃបាទតារានេះប្រធានសាខាជាអ្នកមានតម្លៃទៅយ៉ាងម៉េចប្រធានសាខាបាទជាមើលការវាតម្លៃសម័យសមាជិកបាទ